ម្ដេចនាយករដ្ឋមន្ត្រីបានលើកឡើងថាកម្ពុជាបានខាត់បង់ថ្លៃដឹកជញ្ជូន88ដុល្លារក្នុងមួយកុងតឺន័រដោយសារចម្រូវទឹករាក់នៅផែក្រុងព្រះសីហនុសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានអះអាងថាសប្ដាហ៍នេះកម្ពុជាខាត់បង់ថ្លៃដឹកជញ្ជូន88ដុល្លារដោយសារតែកត្តាចម្រូវទឹករាក់នៅកំពង់ផែក្រុងព្រះសីហនុដែលជាហេតុនាំកប៉ាល់ដឹកទំនិញធំៗមិនទាន់អាចចូលចតដល់ផែក្នុងឱកាសបន្តចុះជួបសម្ដេចសម្ណាជាមួយគណៈកម្មការនៅក្រុងច្បារមុននិងស្រុកសំរោងទងខេត្តកំពង់ស្ពឺនៅថ្ងៃទី27មិថុនាសម្ដេចតេជោបានមានប្រសាសន៍ថាផ្លូវជាតិលេខ4កំពុងធ្វើការពង្រីកបន្ថែមដល់ទន្ទឹមនឹងផ្លូវលំលឿន1ដែលតភ្ជាប់ក្រុងភ្នំពេញមកកាន់ខេត្តកំពង់ស្ពឺនិងតភ្ជាប់ទៅខេត្តព្រះសីហនុជាមួយនឹងកិច្ចខិតខំបន្តដើម្បីពង្រឹងសមត្ថភាពនៃការដឹកជញ្ជូនតាមផ្លូវទឹកនៅកំពង់ផែក្រុងព្រះសីហនុពាក់ព័ន្ធបញ្ហាកំពង់ផែក្រុងព្រះសីហនុនេះសម្ដេចតេជោក៏បានអំពាវនាវយ៉ាងទទូចហើយភាគីជប៉ុនក៏បានឆ្លើយតបដើម្បីធ្វើយ៉ាងណាឲ្យជម្រៅទឹកនៅកំពង់ផែខេត្តព្រះសីហនុអាចឲ្យនាវាធំៗចូលចតបានសម្ដេចតេជោនាយករដ្ឋមន្ត្រីសង្កត់ធ្ងន់ថាសប្ដាហ៍ថ្ងៃនេះខាត់បង់ទៅលើថ្លៃដឹកជញ្ជូនត្រង់ថាកប៉ាល់ធំៗដែលមកដល់កំពង់ផែក្រុងព្រះសីហនុគឺអាធំមែនទែនចូលអត់បានដោយសារជម្រៅទឹកយើងវិរៈអញ្ចឹងបានជាយើងត្រូវផ្ទេរនៅឯសិង្ហបុរីនៅវៀតណាមនិងនៅប្រទេសដទៃទៀតអញ្ចឹងធ្វើឲ្យការដឹកជញ្ជូនរបស់យើងមួយកុងតឺន័រត្រូវខាត់អស់88ដុល្លារសម្ដេចបានបញ្ជាក់បន្ថែមថាប្រសិនបើកម្ពុជាប្រើប្រាស់ឥណទានរបស់ជប៉ុនហើយជប៉ុនជួយស្ដារធ្វើឲ្យជម្រៅទឹកកាន់តែជ្រៅអាចឲ្យកប៉ាល់ដឹកទំនិញធំៗអាចចូលដល់កំពង់ផែក្រុងព្រះសីហនុដោយមិនចាំបាច់ទៅផ្ទេរនៅសិង្ហបុរីឬវៀតណាមនិងប្រទេសដទៃទៀតពិតជាផ្ដល់ផលចំណេញច្រើនមកកម្ពុជា Thank you.